ថាកម្ពុជានៅមានឱកាសកែខ្លួនឡើងវិញដើម្បីកុំឲ្យបាត់ប្រព័ន្ធអនុគ្រោះពន្ធ EBA អ្នកវិភាគនយោបាយថាសេចក្តីថ្លែងការណ៍រួមខ្មែរនិងវៀតណាមបង្ហាញថាវៀតណាមចង់ដណ្ដើមកម្ពុជាពីចិនវិញមន្ត្រីបកប្រឆាំងថាតុលាការខេត្តប្រសេនុពិបាកផ្ដល់យុត្តិធម៌ដល់អតីតមន្ត្រីបកប្រឆាំងព្រោះតែករណីនយោបាយអាជ្ញាធរថៃក្រុងជួបតំណាងសាលាអ៊ីស្លាមនៅខេត្តភៀករងត្បូងបន្ទាប់ពីទទួលដំណឹងថាមានសិស្សខ្មែរខុសច្បាប់ជាច្រើនអ្នករួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាលោកនាងជាទីមេត្រីខ្ញុំបាទយុនសាមៀនសូមផ្អាកកម្មវិធីផ្សាយធម្មតាបន្តិចសិនដោយសូមជូនព័ត៌មានទាន់ហេតុការណ៍សមាជិកសភាអាមេរិកទាំងពីរគណៈបកបានស្នើច្បាប់ដកឬព្យួរប្រព័ន្ធអនុគ្រោះពន្ធទូទៅឬ GSP ដល់កម្ពុជាសមាជិកសភាមកពីខាងគណៈបកប្រជាធិបតេយ្យលោក Alan Leventhal និងលោក Steve Chabot ពីខាងគណៈបកសាធារណរដ្ឋកាលពីជាង2ម៉ោងមុនការផ្សាយនេះបានស្នើច្បាប់ស្តីពីពាណិជ្ជកម្មកម្ពុជាឆ្នាំ2019ដើម្បីឲ្យរដ្ឋាភិបាលអាមេរិកពិចារណាឡើងវិញលើប្រព័ន្ធអនុគ្រោះពន្ធទូទៅផ្នែកពាណិជ្ជកម្មនេះដោយសារតែរបបលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរលោក Alan Leventhal បញ្ជាក់ថារបបលោកហ៊ុនសែនបំផ្លាញពន្លកត្រួយប្រជាធិបតេយ្យដែលកំពុងដុះនៅអាស៊ីអាគ្នេយ៍លោកបន្តថាលោកហ៊ុនសែនរំលាយឆន្ទៈរបស់ពលរដ្ឋខ្មែរដោយបំផ្លាញការសន្យាក្នុងការរៀបចំឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌និងបន្តដណ្ដើមក្រាញអំណាចដោយរបៀបផ្ដាច់ការលោកបន្ថែមថារបបនេះប្រើប្រាស់ការគំរាមកំហែងសម្លុតបំភ័យអំពើហិង្សានិងការសម្លាប់មនុស្សផងធ្វើជាឧបករណ៍ក្នុងការបន្តក្រាញអំណាចនេះដូច្នេះទាំងលោកហ៊ុនសែននិងរបបនេះត្រូវតែទទួលទណ្ឌកម្មចំពោះអំពើដែលខ្លួនបានសាងក្រោមប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP នេះកម្ពុជានាំចេញទំនិញទៅសហរដ្ឋអាមេរិកដោយឥតបង់ពន្ធគិតជាទឹកប្រាក់ជាង$180 លានក្នុងមួយឆ្នាំសហរដ្ឋអាមេរិកបានបន្តផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធទូទៅនេះទៅកម្ពុជាកាលពីខែមេសាឆ្នាំ2018សមាជិកព្រឹទ្ធសភាអាមេរិកលោក Ted Cruz និងលោក Chris Coons ឯណោះកាលពីថ្ងៃទី9ខែមករាក៏បានដាក់សេចក្តីស្នើច្បាប់ស្តីពីពាណិជ្ជកម្មកម្ពុជាឆ្នាំ2019នេះដែរការពិចារណាឡើងវិញនៃការអនុគ្រោះពន្ធនេះរួមមានការដកទាំងស្រុងព្យួរឬកាត់បន្ថយការផ្ដល់ការអនុគ្រោះពន្ធដែលផ្ដល់ដល់កម្ពុជាចាលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់អាល្លឺម៉ង់ជំរុញឲ្យរបបលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីកុំឲ្យបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបការសហជីពឯករាជ្យនៅតែជំរុញឲ្យរបបក្រុងភ្នំពេញដោះស្រាយបញ្ហានេះដោយឈលលើផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋជាធំពីរដ្ឋធានី Washington លោកហេងរស្មីរាយការណ៍ជុំវិញព័ត៌មាននេះសមាជិកសភាសហព័ន្ធនិងជារដ្ឋលេខាធិការក្រសួងសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍរបស់ប្រទេសអាល្លឺម៉ង់លោក Norbert Basel ថ្លែងថាកម្ពុជានៅមានឱកាសបញ្ជាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នៅឡើយលោកបន្តថារឿងដែលសំខាន់នោះគឺការបើកចំហឲ្យមានសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឡើងវិញលើពីនេះលោកថាគ្រប់ភាគីពាក់ព័ន្ធទាំងអស់ចាំបាច់ត្រូវកសាងទំនុកចិត្តនិងស្វែងរកដំណោះស្រាយរួមគ្នាមន្ត្រីជាន់ខ្ពស់អាល្លឺម៉ង់បញ្ជាក់យ៉ាងដូចនេះបន្ទាប់ពីលោកបានដឹកនាំគណៈប្រតិភូចូលជួបមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនកាលពីថ្ងៃទី25កុម្ភៈកន្លងទៅនិងបានដកស្រង់សម្ដីចុះផ្សាយលើទំព័រ Facebook និង Twitter របស់ស្ថានទូតអាល្លឺម៉ង់ប្រចាំកម្ពុជាអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានដើម្បីសុំការបំភ្លឺឆ្លើយតបនឹងរឿងនេះបាននៅឡើយទេនៅថ្ងៃទី26កុម្ភៈដោយសារទូរស័ព្ទចូលប៉ុន្តែគ្មានអ្នកទទួលទោះជាយ៉ាងណាអ្នកនាំពាក្យរូបនេះធ្លាប់បានបញ្ជាក់កាលពីពេលកន្លងទៅថារដ្ឋាភិបាលអាចគ្រប់គ្រងស្ថានភាពបានបើទោះបីជាមានឬគ្មានប្រព័ន្ធអនុគ្រោះពន្ធ EBA ក៏ដោយក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញក៏បានប្រាប់កម្មការនីរោងចក្រកុំឲ្យខ្វល់ខ្វាយនឹងបញ្ហាទាំងឡាយជុំវិញរឿង EBA ព្រោះលោកចាត់ទុកថានេះជាការឃោសនាអកុសលនិងជាការបំផុសសង្គ្រាមចិត្តសាស្ត្រវាយប្រហាររបបរបស់លោកទោះជាយ៉ាងណាប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថ្លែងថាប្រសាសន៍របស់មន្ត្រីជាន់ខ្ពស់អាល្លឺម៉ង់នេះគឺស្រដៀងគ្នាទៅនឹងការលើកឡើងរបស់ស្នងការពាណិជ្ជកម្មអឺរ៉ុបដែរ
គឺចង់ឲ្យរដ្ឋាភិបាលកម្ពុជាដោះស្រាយវិបត្តិនយោបាយប្រជាធិបតេយ្យនិងបញ្ហាសិទ្ធិមនុស្សដើម្បីបន្តបានប្រព័ន្ធអនុគ្រោះពន្ធ EBA បន្តទៅទៀតលោកយល់ថាសារនយោបាយរបស់អាល្លឺម៉ង់នេះជារឿងសំខាន់ណាស់ដែលរដ្ឋាភិបាលកម្ពុជាត្រូវពិចារណាព្រោះអាល្លឺម៉ង់ជាប្រទេសធំនិងមានឥទ្ធិពលក្នុងសហភាពអឺរ៉ុបហើយម្យ៉ាងទៀតជំនួយរបស់អាល្លឺម៉ង់បានជួយលើកស្ទួយវិស័យការងារនិងប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាបានយ៉ាងច្រើនផងដែរលើពីនេះក្រុមហ៊ុនម៉ាកយីហោល្បីៗមួយចំនួនរបស់អាល្លឺម៉ង់កំពុងបោះទុនរកស៊ីនៅកម្ពុជាដែរទោះបីជាឥឡូវនេះនីតិវិធីនៃការដកចាប់ផ្ដើមក៏ដោយនិច្ចនៃការចាប់ផ្ដើមដើរក៏ដោយប៉ុន្តែគេក៏បានប្រាប់នៅអំឡុងពេលហ្នឹងគឺនៅតែជាឱកាសសម្រាប់ការដោះស្រាយបញ្ហារវាងរដ្ឋាភិបាលកម្ពុជានិងសហគមន៍អឺរ៉ុបហ្នឹងអញ្ចឹងខ្ញុំស្ដាប់ការលើកឡើងរបស់ខាងតំណាងពាណិជ្ជកម្មសហគមន៍អឺរ៉ុបជាមួយអាល្លឺម៉ង់គឺថាដូចជាមិនខុសគ្នាទេអញ្ចឹងក្នុងសារនៃតែមួយទេបើសិនជាកម្ពុជាដោះស្រាយពាក់ព័ន្ធបញ្ហាការងារជាតបតៃនិងរឿងនយោបាយហ្នឹងចប់ទៅគឺដូចជាមិនមានអីដែលរាំងស្ទះនៅក្នុងដំណើរការបន្ត EBA ទៀតទេកាលពីថ្ងៃទី11ខែកុម្ភៈកន្លងទៅសហភាពអឺរ៉ុបបានប្រកាសពីដំណើរការពិចារណាព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាដំណើរការនេះមានរយៈពេលសរុបទាំងអស់18ខែគិតចាប់ពីថ្ងៃទី12កុម្ភៈតទៅហើយចែកចេញជា3ដំណាក់កាលសហភាពអឺរ៉ុបបានទុកពេលឲ្យរបបក្រុងភ្នំពេញចំនួន6ខែដើម្បីស្ដារស្ថានភាពនយោបាយនិងសិទ្ធិមនុស្សបើពុំដូច្នេះទេក្នុងរយៈពេល6ខែបន្ទាប់សហភាពអឺរ៉ុបនឹងចាប់ផ្ដើមដំណាក់កាលធ្វើការសម្រេចចិត្តថាតើត្រូវរក្សាឬក៏ព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាបើមានការសម្រេចការព្យួរសហភាពអឺរ៉ុបទុករយៈពេល6ខែទៀតដើម្បីត្រៀមខ្លួនមុននឹងការព្យួរប្រព័ន្ធអនុគ្រោះពន្ធនោះចូលជាធរមានជុំវិញរឿង EBA នេះលោកអាត់ធុនថ្លែងថាដំណោះស្រាយសំខាន់គឺស្ថិតនៅលើរដ្ឋាភិបាលកម្ពុជាដោយសារសហភាពអឺរ៉ុបបានប្រកាសពីជំហរច្បាស់លាស់រួចទៅហើយទាក់ទិនទៅនឹងដំណើរការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីតកតងទៅនឹងជំនួបរវាងលោកហ៊ុនសែននិងសមាជិកសហព័ន្ធអាល្លឺម៉ង់និងជារដ្ឋលេខាធិការក្រសួងសហប្រតិបត្តិការនេះលោកហ៊ុនសែនបានសរសេរក្នុងទំព័រ Facebook របស់លោកដោយអះអាងផ្ទុយពីស្ថានទូតអាល្លឺម៉ង់ដែលថាលោក Norbert Basel បានប្រាប់លោកថាអាល្លឺម៉ង់គាំទ្រនឹងបន្តសហប្រតិបត្តិការជាមួយលោកដើម្បីជួយដល់កម្ពុជាលើវិស័យកសិកម្មអគ្គិសនីការប្រើប្រាស់ទាំងសាលាប្រព័ន្ធស្រោចស្រពទឹកនិងជំរុញការវិនិយោគនៅប្រទេសកម្ពុជាសារព័ត៌មានដែលគាំទ្រលោកហ៊ុនសែនក៏មិនបានសរសេរសាររបស់អាល្លឺម៉ង់ដែលចង់ឲ្យកម្ពុជាកែឥរិយាបថរបស់ខ្លួនដើម្បីកុំឲ្យបាត់បង់ EBA នោះដែររដ្ឋាភិបាលអាល្លឺម៉ង់បានផ្ដល់ជំនួយទឹកប្រាក់ប្រមាណជា5លានអឺរ៉ូឬស្មើជិត6លានដុល្លារអាមេរិកសម្រាប់គម្រោងសហប្រតិបត្តិការរួមគ្នារវាងសង្គមស៊ីវិលនិងរដ្ឋាភិបាលកម្ពុជាក្រោមក្របខ័ណ្ឌនៃគម្រោងគណនេយ្យភាពសង្គមចាគម្រោងនេះនឹងអនុញ្ញាតឲ្យរដ្ឋាភិបាលកម្ពុជានិងសង្គមស៊ីវិលក្នុងប្រទេសកម្ពុជាធ្វើការរួមគ្នាដើម្បីរកដំណោះស្រាយក្នុងវិស័យសុខាភិបាលនិងវិស័យអប់រំចាគម្រោងនេះក៏ជាវេទិកាដ៏សំខាន់មួយសម្រាប់ការសន្ទនារវាងរដ្ឋាភិបាលកម្ពុជានិងសង្គមស៊ីវិលការផ្ដល់ថវិកានេះត្រូវបានប្រកាសធ្វើឡើងក្នុងអំឡុងពេលទស្សនកិច្ចរបស់សមាជិកសភាសហព័ន្ធអាល្លឺម៉ង់ដែលដឹកនាំដោយលោក Norbert Baselចាលោកអ្នកស្ដាប់ជាទីមេត្រីអ្នកវិភាគនយោបាយលើកឡើងថាមេដឹកនាំវៀតណាមកំពុងពិនិត្យនិងពង្រឹងទំនាក់ទំនងរបស់ខ្លួនបន្ថែមទៀតខណៈកម្ពុជាកាន់តែលំអៀងខ្លាំងទៅរកចិនការលើកឡើងនេះគឺនៅបន្ទាប់ពីមេដឹកនាំវៀតណាមបំពេញទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី25ដល់ថ្ងៃទី26ខែកុម្ភៈសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសនច័ន្ទរដ្ឋាជំវិញបញ្ហានេះអ្នកវិភាគនយោបាយនិងសង្គមលោកបណ្ឌិតឡាវម៉ុងហៃមានប្រសាសន៍ថាដំណើរទស្សនកិច្ចរបស់ប្រមុខរដ្ឋវៀតណាមនៅកម្ពុជាមិនមែនគ្រាន់តែដើម្បីចុះហត្ថលេខាលើឯកសារមួយចំនួននោះទេលោកយល់ថាប្រមុខរដ្ឋវៀតណាមប្រហែលជាចង់ពិនិត្យមើលអំពីទំនាក់ទំនងដ៏យូរលង់របស់ខ្លួនជាមួយកម្ពុជានិងអាចមានយុទ្ធសាស្ត្រនយោបាយខំប្រឹងចាប់ដណ្ដើមកម្ពុជាឲ្យជាប់តទៅទៀតខណៈដែលកម្ពុជាចិនកំពុងមានទំនាក់ទំនងយ៉ាងស្អិតរមួតនោះចិនក៏ខំប្រឹងប្រែងវៀតណាមក៏គេក៏ខំប្រឹងប្រែងតែដើម្បីកុំឲ្យខាតប្រយោជន៍យុទ្ធសាស្ត្ររបស់គេអាចមកនោះគឺអាចគេអាចផ្ទៀងផ្ទាត់វាចម្លៃការវិវត្តនៃចំណងមិត្តភាពនឹងហើយនឹងការអនុវត្តនៅកិច្ចព្រមព្រៀងដែលមានរវាងគ្នានឹងតាំងពីដើមមកបាទ
លោកបណ្ឌិតឡាមង្ហៃបារម្ភថាប្រសិនបើកម្ពុជាមិនប្រុងប្រយ័ត្នទេគឺកម្ពុជាអាចស្ថិតក្រោមការត្រួតត្រារបស់ប្រទេសវៀតណាមនិងប្រទេសចិនហើយកម្ពុជាអាចនឹងបាត់បង់ផលប្រយោជន៍ជាច្រើនហើយកុំយកចំហឲ្យយកឆ្លូបរឿងគេតោះគ្នាយើងសូមមិត្តភាពដល់គ្នាហើយសហការខាងសេដ្ឋកិច្ចសង្គមកិច្ចបរិបទអីទៅហូរហែទៅអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលក្នុងទស្សនកិច្ច2ថ្ងៃនេះអគ្គលេខាធិការនៃគណៈកម្មការមជ្ឈិមបកកុម្មុយនីសនិងជាប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមលោកវៀនហ្វូជុងបានជួបសន្ទនាដោយដៃពីគ្នាជាមួយប្រធានប្រសិទ្ធិលោកសៃឈុំប្រធានរដ្ឋសភាលោកហេងសំរិននិងមេដឹកនាំរបស់ក្រុងភ្នំពេញលោកហ៊ុនសែនបន្ទាប់ពីលោកចូលគាល់ព្រះមហាក្សត្រសេចក្តីថ្លែងការណ៍រួមនៃលទ្ធផលដំណើរទស្សនកិច្ចបង្ហាញថាភាគីទាំងពីរបានចុះហត្ថលេខាលើឯកសារចំនួន5ក្នុងនោះមានដូចជាវៀតណាមសន្យាផ្ដល់ហិរញ្ញប្បទានឥតសំណងចំនួន$25 លានអាមេរិកសម្រាប់ស្ថាបនាគាររដ្ឋបាលនៃរដ្ឋសភាកម្ពុជានិងចុះហត្ថលេខាលើកិច្ចសម្របសម្រួលជំរុញពាណិជ្ជកម្មទ្វេភាគីស្តីពីការអនុគ្រោះពន្ធសម្រាប់ឆ្នាំ2019ដល់ឆ្នាំ2020ក្រៅពីនេះភាគីទាំងពីរក៏បានឯកភាពគ្នាខំប្រឹងអភិវឌ្ឍទំនាក់ទំនងទ្វេភាគីព្រមទាំងពង្រឹងនិងពង្រីកទំនាក់ទំនងនយោបាយឲ្យកាន់តែស៊ីជម្រៅថែមទៀតផងអ្នកវិភាគអំពីវនីមេដឹកនាំកម្ពុជាវ័យឆ្លាតមានចំហឯករាជ្យអព្យាក្រឹតនិងមានទំនាក់ទំនងល្អជាមួយប្រទេសដទៃទៀតនៅលើពិភពលោកផងដែរគុំស្អិតរមួតតែជាមួយប្រទេសវៀតណាមនិងចិនដែលជាប្រទេសខណ្ឌលទ្ធិកុម្មុយនីសក្រហមឆ្អិនចៅដើម្បីទាញយកផលប្រយោជន៍សម្រាប់ប្រជាជាតិកម្ពុជាខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកស្ដាប់ទីមេត្រីតាក់ទងនឹងប្រកាសដែលមេដឹកនាំខ្មែរមិនបានលើកឡើងក្នុងជំនួបជាមួយមេដឹកនាំវៀតណាមស្ដីពីស្ថានភាពការរំលោភសិទ្ធិមនុស្សទៅលើពលរដ្ឋខ្មែរក្រោមប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថាច់សិដ្ឋាបានប្រតិកម្មយ៉ាងខ្លាំងថារាល់មានទស្សនកិច្ចរបស់មេដឹកនាំវៀតណាមនៅកម្ពុជាគេតែងតែប្រាប់របបក្រុងភ្នំពេញយកចិត្តទុកដាក់ចំពោះប្រទេសវៀតណាមបើទោះបីជាពួកគេរស់នៅស្របច្បាប់ឬក៏មិនស្របច្បាប់ក្តីទម្លាប់របស់រដ្ឋាភិបាលខ្មែរទៅហើយខាងកន្លងមកទៅខាងយួនគេខុសពីយើងនៅរាល់ពេលដែលគេបំពេញទស្សនកិច្ចនៅកម្ពុជាគេតែងតែលើកឡើងអំពីបញ្ហាអន្តរប្រវេសន៍យួនស្របច្បាប់កំណត់ចាត់ច្បាប់ក្តីគេសូមឲ្យរដ្ឋាភិបាលខ្មែរជួយមើលការខុសត្រូវជួយការពាររហូតដល់រត់កន្លែងឲ្យនៅយ៉ាងស្រួលទៀតផងហើយការរលពីដែលទៅទស្សនកិច្ចនៅប្រទេសវៀតណាមក៏មិនដែលបានលើកសំណើណាមួយដើម្បីការពារប្រជាពលរដ្ឋខ្លួនឯងនៅលើទឹកដីកម្ពុជាក្រមនឹងមិនដែលតទៅសោះអានេះចំណុចមួយដែលយើងមើលឃើញទី2យើងឃើញថាតំណែងតំណងដែលនិយាយពីមិត្តភាពកម្ពុជាវៀតណាមនេះយើងឃើញថាល្អល្អក្អឿនមួយឆ្នាំប៉ុន្តែវាអត់មានសមត្ថភាពទេដូចនៅកម្ពុជាសមាគមវៀតណាមបើបានគ្រប់កន្លែងធ្វើសកម្មភាពនេះដឹកនាំទៅជួបប្រជាពលរដ្ឋគេតាំងពីចែកចំណយតាំងពីស្នើឲ្យខ្មែរយើងមើលការខុសត្រូវគ្រប់បែបប្រចាំចំពោះនៅខាងក្រៅវិញគុំថាឡើយសមាគមគុំថាឡើយដល់ការជួបជុំនិយាយពីនយោបាយសូម្បីតែការសិក្សារៀនសូត្រអក្សរសាស្ត្រខ្មែរក៏មិនអាចទៅរួចតែនៅក្នុងវត្តអារាមតែប្រព័ន្ធនោះតែបើនិយាយនៅរឿងនយោបាយរឿងអង្គការសមាគមអីសិតតែមានទោសត្រោហើយមិនត្រូវបានគាំពៀការពារពីរដ្ឋាភិបាលខ្មែរដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញតទៅសោះរដ្ឋាភិបាលខ្មែរតាំងពី79មកដល់ឥឡូវនេះគឺមិនដែលមានលឺនិយាយដល់ការការពារប្រជាពលរដ្ឋខ្មែរដែលវាខុសពីសម័យមុនចាលោកថាច់ជាថាក៏សូមអំពាវនាវផងដែរដល់មេដឹកនាំរបបក្រុងភ្នំពេញបច្ចុប្បន្នគួរតែយកតាមគំរូព្រះបរមរតនកោដ្ឋដែលបានគិតគូរយកចិត្តទុកដាក់មកលើប្រជាប្រដ្ឋខ្មែរក្រោមដែលកំពុងរស់នៅលើទឹកដីរបស់ខ្លួនហើយដែលគ្រប់គ្រងដោយរដ្ឋាភិបាលវៀតណាមចាលោកអ្នកស្ដាប់ទីមេត្រីអ្នកខ្លំមើលដំណើរការបោះឆ្នោតសង្ស័យថាសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃឲ្យគណៈបកអំណាចខ្មែរបដូរឈ្មោះអាចតកិននឹងរឿងនយោបាយក្រសួងមហាផ្ទៃកាលពីថ្ងៃទី26ខែកុម្ភៈម្សិលមិញបានប្រាប់ទៅលោកសួងសុភ័ណ្ឌប្រធានគណៈបកប្រជារដ្ឋខ្មែរឲ្យបដូរឈ្មោះគណៈបកនេះចេញដោយលើកយកហេតុផលថាក្រសួងបានទទួលពាក្យបណ្ដឹងពីអតីតថ្នាក់ដឹកនាំគណៈបកអំណាចខ្មែរដែលសំណូមពរឲ្យក្រសួងមហាផ្ទៃហាមឃាត់បុគ្គលមួយចំនួនដែលបានបន្តប្រើប្រាស់ឈ្មោះគណៈបកអំណាចខ្មែរកន្លងមកនេះចាប់ពីរដ្ឋធានី Washington លោកហេងរស្មីមានសេចក្តីរាយការណ៍មួយទៀតជុំវិញបញ្ហានេះ
លោកសំគុណធីមីនាយកប្រតិបត្តិអង្គការ Netflix និយាយប្រាប់អាស៊ីសេរីកាលពីថ្ងៃទី26កុម្ភៈថាសេចក្តីសម្រេចក្រសួងមហាផ្ទៃឲ្យគណៈបកអំណាចខ្មែរបដូរឈ្មោះរបស់ខ្លួនវាមិនសមស្របទៅនឹងស្ថានភាពបច្ចុប្បន្នទេជាការលំអៀងមួយដែរគឺជំរើសនឹងស្ថាប័នចិត្តបើយកជំរើសនឹងធ្វើសេចក្តីសម្រេចចិត្តហ្នឹងគឺមិនសមស្របវាអយុត្តិធម៌សម្រាប់គណៈបកអំណាចពលខ្មែរហ្នឹងបងប្រធានគណៈបកអំណាចខ្មែរលោកសួងសុភ័ណ្ឌបញ្ជាក់ថាលោកបានឃើញលិខិតរបស់ក្រសួងមហាផ្ទៃរួចហើយលោកបញ្ជាក់ថានៅថ្ងៃទី5ខែមីនាខាងមុខនេះគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបកនឹងប្រជុំសម្រេចបដូរឈ្មោះគណៈបកថ្មីលោកបញ្ជាក់ថាមានឈ្មោះគណៈបក3ដែលនឹងត្រូវប្រជុំសម្រេចនាពេលខាងមុខនេះគឺគណៈបកខ្មែរឈ្នះគណៈបកខ្មែរដើម្បីខ្មែរនិងគណៈបកជោគវាសនាជាតិខ្មែរអត់សំខាន់តែយើងមើលឃើញចាំបាច់តែម្ដងគឺគណៈបកអំណាចខ្មែរបានកសាងសេដ្ឋកិច្ចយ៉ាងល្អវាជាការព្រួយបារម្ភដែរតែយើងព្រៀបធៀបទៅយើងមើលវេណេស៊ុយអេឡាតែយើងមើលគណៈបកប្រឆាំងប្រធានគណៈបកប្រឆាំងអាយុ35ឆ្នាំហើយបើព្រៀបធៀបមកខ្ញុំ32ឆ្នាំដូច្នេះជាធម្មតាគឺរដ្ឋាភិបាលមិនធ្វើឲ្យគណៈបកអំណាចខ្មែរនេះស្រួលខ្លួនទេគឺត្រូវតែមានបញ្ហាអីដូចទង្វើនៃការធ្វើដាក់គណៈបកប្រជាជាតិទេគណៈបកអំណាចខ្មែរធ្លាប់ដឹកនាំដោយលោកសួនសេរីរដ្ឋាក៏ប៉ុន្តែក្រោយមកគណៈបកនេះបានផ្ទេរទៅឲ្យលោកសួងសុភ័ណ្ឌបន្តដឹកនាំជំនួសវិញដោយសារតែលោកសួនសេរីរដ្ឋាត្រូវបានរបបក្រុងភ្នំពេញចាប់ខ្លួនហើយក្រោយមកបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំបន្ទាប់ពីតុលាការរកឃើញថាជាប់ពាក់ព័ន្ធនឹងការញុះញង់កងទ័ពមិនឲ្យស្ដាប់បទបញ្ជាក៏ប៉ុន្តែក្រោយមកលោកសួនសេរីរដ្ឋាត្រូវបានព្រះមហាក្សត្រលើកលែងទោសបន្ទាប់ពីបានអនុវត្តទោសក្នុងពន្ធនាគាររយៈពេល1ឆ្នាំ10ថ្ងៃលោកសួនសេរីរដ្ឋាប្រាប់អាស៊ីសេរីថាលោកអបអរសាទរចំពោះសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃលោកបានច្រានចោលរាល់ការចោទប្រកាន់ទាំងឡាយណាថាការបដូរឈ្មោះគណៈបកអំណាចខ្មែរជាប់ទាក់ទិនទៅនឹងរឿងនយោបាយពួកគាត់គ្រាន់តែកាប់ខួរក្បាលលំអៀងទៅក្រុមសំរងទីនិយមតែអត់មើលឃើញអំពីការពិតនៃការលើកឡើងជាបញ្ហាឬជាដំណោះស្រាយទាក់ទងរឿងនេះទេពីព្រោះរឿងសុំឲ្យបញ្ចប់ឈ្មោះឈប់ឲ្យប្រើឈ្មោះគណៈបកអំណាចខ្មែរនេះមិនមែនយើងគិតសុំមួយថ្ងៃពីរថ្ងៃតាំងពីខ្ញុំចេញពីពន្ធនាគារការសម្រេចរបស់ក្រសួងមហាផ្ទៃឲ្យបដូរឈ្មោះគណៈបកអំណាចខ្មែរបានកើតមានឡើងក្រោយពីលោកសួនសេរីរដ្ឋាអតីតប្រធានគណៈបកអំណាចខ្មែរបានសរសេរនៅលើទំព័រ Facebook ដោយបានរិះគន់លោកសំរងស៊ីថាមិនហ៊ានចូលស្រុកដោយលោកបានភ្ជាប់ករណីនេះទៅនឹងរឿង EBA ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនអាស៊ីសេរីលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសង្គមស៊ីវិលថាការវិនិយោគរបស់ជនជាតិចិននៅខេត្តបរសេនុបង្កើតវិបត្តិដីធ្លីដែលមានរូបភាពអំពើហិង្សានិងការបណ្តេញចេញដល់បង្ខំតើរដ្ឋាភិបាលគួរមានវិធានការបែបណាខ្លះដើម្បីដោះស្រាយចំពោះបញ្ហានេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះសូមអរគុណចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington កម្មការនីរោងចក្រកាត់ដេរសម្លៀកបំពាក់ Olive Apparel នៅសង្កាត់ចំចៅ3ខណ្ឌពោធិ៍សែនជ័យចំនួន65នាក់បានដួលសន្លប់ជាបន្តបន្ទាប់កាលពីព្រឹកថ្ងៃទី26ខែកុម្ភៈម្សិលមិញហើយដែលនេះគឺជាការដួលសន្លប់លើកទី3ហើយកម្មការនីរោងចក្រដដែលនេះក៏បានដួលសន្លប់លើកទី1កាលពីថ្ងៃសៅរ៍ទី23ខែកុម្ភៈចំនួន100នាក់ហើយកាលពីថ្ងៃច័ន្ទទី25ខែកុម្ភៈគឺមានចំនួនប្រមាណជា95នាក់អ្នកសម្របសម្រួលអង្គការសង្ត្រាលោកខុនថារ៉ូឲ្យដឹងថាតាមការសាកសួររបស់កម្មករពួកគេធំក្លិនចំហាយហ្គាសនៅតាមអគារនិងស្ថានភាពបរិយាកាសក្តៅខ្លាំងនៅក្នុងរោងចក្រដោយគ្មានខ្យល់ចេញចូលគ្រប់គ្រាន់និងការថែមម៉ោងច្រើនរបស់កម្មករគឺមួយថ្ងៃ2ម៉ោងពេញមួយសប្តាហ៍យើងតាមដាននឹងដែរក្រុមការងារគាត់កំពុងឲ្យចុះទៅហ្នឹងហើយអ្វីដែលយើងមើលឃើញហ្នឹងផងក្រុមហ៊ុនអត់មានការឲ្យមានការឈប់សម្រាកដល់កម្មករទាំងអស់អញ្ចឹងគាត់ឲ្យតែកម្មករដែលគាត់ដួលសន្លប់កាលពីថ្ងៃសៅរ៍ហើយនឹងកាលពីថ្ងៃច័ន្ទហ្នឹងឲ្យសម្រាកបណ្ដាកម្មករផ្សេងទៀតគាត់នៅតែឲ្យពួកគាត់បន្តការងារទៅហើយកម្មករដែលគាត់សន្លប់ហ្នឹងគឺជាកម្មករដែលគាត់អត់សន្លប់កាលពីថ្ងៃសៅរ៍ហើយនឹងថ្ងៃច័ន្ទហ្នឹងអញ្ចឹងកម្មករហ្នឹងគាត់នៅតែបន្តសន្លប់ទៀតចឹងចាលោកខុនតារ៉ូបញ្ជាក់ផងដែរថានៅពេលដែលមានករណីដួលសន្លប់កម្មករជាបន្តបន្ទាប់បែបនេះច្បាប់ស្តីពីការងារគឺតម្រូវឲ្យភាគីថៅកែឬក៏នយោជក
អនុញ្ញាតឲ្យកម្មករទាំងអស់ឈប់សម្រាកហើយត្រូវរៀបចំកែប្រែប្រព័ន្ធស្តង់ដារនៅក្នុងរោងចក្រនិងមានការពិនិត្យគុណភាពពីអ្នកជំនាញជាមុនចាស៊ីស្រីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារលោកហេងសួរបានទេកាលពីថ្ងៃទី26ខែកុម្ភៈដោយសារតែមិនលើកទូរស័ព្ទលោកនាងជាទីមេត្រីតុលាការខេត្តបរសៃអនុសម្រាប់បដិសេធបណ្ដឹងសំណើក្រៅឃុំបណ្ដោះអាសន្នរបស់អតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិលោកឆៃរតមន្ត្រីសង្គមស៊ីវិលនៅខេត្តបរសៃអនុសង្កេតឃើញថាសំណុំរឿងដែលមានអតីតមន្ត្រីបកប្រឆាំងជាប់ពាក់ព័ន្ធគឺពិបាកទទួលបានយុត្តិធម៌ចាលោកជាតិចំណានរាយការណ៍ព័ត៌មាននេះមេធាវីការពីក្តីលោកឆៃរតក្រុងធ្វើដំណើរទៅខេត្តបរសៃអនុដើម្បីយកឯកសាររបស់តុលាការខេត្តនេះមកពិនិត្យមើលអំពីការបញ្យល់របស់តុលាការតាក់ទងមូលហេតុបដិសេធបណ្ដឹងស្នើសុំនៅក្រៅឃុំរបស់លោកឆៃរតសហមេធាវីការពីក្តីឲ្យលោកឆៃរតលោកឡាវជុនធីបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី26កុម្ភៈថាទោះជាលោកបានដឹងថាតុលាការបដិសេធសំណើសុំនៅក្រៅឃុំនេះហើយក្តីក៏លោកមិនទាន់ទទួលបានឯកសារពីតុលាការនៅឡើយទេលោកឲ្យដឹងទៀតថានៅពេលទទួលបានការបញ្ជាក់របស់តុលាការរួចហើយលោកនឹងប្តឹងទាស់ទៅសាលាឧទ្ធរវិញឆ្លើយនឹងទៀតឲ្យអត់ឲ្យទេឲ្យនៅពីឃុំទេណាតែយើងមិនបានទទួលមិនដឹងថាត្រូវធ្វើម៉េចយើងមិនច្បាស់មិនដឹងថាពីបរិយាកាសដោយមូលហេតុអីមិនដឹងណាព្រោះយើងអត់បានមើលអត់មានឯកសារហ្នឹងមើលហ្នឹងហើយតើយើងទៅតុលាការផ្ទាល់តែម្ដងដើម្បីពិនិត្យមើលថាតើយ៉ាងម៉េចក្រុមមន្ត្រីសង្គមស៊ីវិលធ្វើការផ្នែកសិទ្ធិមនុស្សដែលតាមដានដំណើររឿងនេះបានចាត់ទុកការចោទប្រកាន់លើអតីតមន្ត្រីគណៈបកប្រឆាំងលោកឆៃរតនិងសកម្មជនសិទ្ធិការងារម្នាក់ទៀតលោកទេពសុផាថាជារឿងអយុត្តិធម៌ព្រោះពួកគេសង្កេតឃើញថាអ្នកទាំងពីរមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់នោះទេអ្នកសម្របសម្រួលរបស់អង្គការសិទ្ធិមនុស្សអាត់ហុកនៅខេត្តបរសៃអនុអ្នកស្រីជីបសុធារីថានៅពេលសំណុំរឿងតាក់ទងនឹងមន្ត្រីគណៈបកប្រឆាំងពួកគេកម្រទទួលបានយុត្តិធម៌ពីតុលាការណាស់បើទោះបីជាអ្នកស្រីមើលឃើញថាលោកឆៃរតមានលក្ខណៈគ្រប់គ្រាន់អាចនៅក្រៅឃុំបានក្តីអ្នកស្រីយល់ថាសំណុំរឿងនេះជាប់ពាក់ព័ន្ធនឹងរឿងនយោបាយខណៈវិវាទនយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងនៅតែក្តៅគគុកដដែលនោះខ្ញុំអត់សូវមានទំនុកចិត្តថាតុលាការយើងឯករាជ្យទេអូនរាល់ថ្ងៃហ្នឹងហើយដោយសារតែយើងឃើញថាភាគច្រើនមន្ត្រីតុលាការបើយើងមើលពីសមាជិកភាពគណៈកម្មការចិនត្រៃរបស់គណៈបកជាមន្ត្រីតុលាការនិងមន្ត្រីរាជការផ្សេងៗទៀតទៅតែគ្រប់ស្ថាប័នអាចធ្វើឲ្យយើងមានអំពើសង្ស័យទៅលើឯករាជ្យភាពរបស់តុលាការដែរបាទកាលពីថ្ងៃទី21មករាអភិបាលរងខេត្តបរសៃអនុលោកស្រុនស្រនបានបញ្ជាឲ្យចាប់ខ្លួនលោកឆៃរតក្នុងពេលដែលអតីតសង្កាត់រងទី2គណៈបក្សសំរងស៊ីរូបនេះដើរមកមើលដីរបស់ខ្លួនរួចទៅមើលកន្លែងកើតហេតុក្នុងពេលនោះសមត្ថកិច្ចក៏ចាប់ខ្លួនលោកឆៃរតនិងលោកទេពសុផាដែលជាសកម្មជនសិទ្ធិការងារនៃសម្ព័ន្ធសហជីពស៊ីកាឌូកាលពីថ្ងៃទី23ខែមករាតុលាការខេត្តបរសៃអនុបានសម្រេចឃុំខ្លួននិងចោទប្រកាន់អតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិលោកឆៃរតនិងសកម្មជនសិទ្ធិការងារលោកទេពសុផាថាពួកគេបានបោះបង្គោលហ៊ុមព័ទ្ធដីដាក់សញ្ញាសម្គាល់ក្នុងគោលបំណងកាន់កាប់ជាកម្មសិទ្ធិនិងរារាំងបង្កគ្រោះថ្នាក់របួសដល់មន្ត្រីការពារនិងអភិរក្សធម្មជាតិក្នុងការចុះអនុវត្តមុខតួនាទីនិងភារកិច្ចរបស់ខ្លួនដែលការឃាត់ខ្លួននោះតាមមាត្រាទី61នៃច្បាប់ស្តីពីតំបន់ការពារធម្មជាតិខ្ញុំបាទជាចំណានអាស៊ីសេរី Washington ចាតកតងនឹងបញ្ហាទំនាស់ដីធ្លីនេះដែរស្វាមីប្រធានសហគមន៍ដីធ្លីនៅស្រុកអូជ្រៅគឺអ្នកស្រីលងសុគន្ធីដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារខេត្តបន្ទាយមានជ័យបានស្នើឲ្យតុលាការកំពូលទម្លាក់ការចាប់ប្រកាន់មកលើសំណុំរឿងភរិយារបស់លោកហើយនឹងទាមទារឲ្យដោះលែងត្រីភិបឡើងវិញការស្នើសុំនេះគឺនៅមុនពេលដែលតុលាការកំពូលក្រុងជំរះក្តីលើសំណុំរឿងនេះនៅពេលឆាប់ខាងមុខចាសសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីស្ងួនអមរាស្វាមីឲ្យជនត្រូវចោទលោកនងនេះអះអាងថាសេចក្តីសម្រេចរបស់សាលាដំបងខេត្តបន្ទាយមានជ័យផ្តន្ទាទោសអ្នកស្រីឡុងសុគន្ធីដោយអយុត្តិធម៌បំផុតហើយលោកនិងក្រុមគ្រួសារមិនអាចទទួលយកបានទេសហគមន៍ដីធ្លីនៅភូមិថ្នល់បាត់ឃុំអូបេច័ន្ទស្រុកអូជ្រៅអ្នកស្រីឡុងសុគន្ធីត្រូវបានចាប់ខ្លួនបញ្ជូនទៅពន្ធនាគារកាលពីថ្ងៃទី26មីនាឆ្នាំ2018ដោយចាប់ប្រកាន់ពីបទប៉ះពាល់លើកម្មសិទ្ធិឯកជននិងបទធ្វើឲ្យខូចខាតដោយចេតនាប្រព្រឹត្តនៅភូមិបឹងស្នោឃុំស្លាក្រាមស្រុកស្វាយជែកប៉ុន្តែអ្នកស្រីឡុងសុគន្ធីធ្លាប់មានប្រសាសន៍មុនពេលសមត្ថកិច្ចបញ្ជូនទៅឃុំខ្លួនថាអ្នកស្រីពុំបានរំលោភដីធ្លីដោយការចាប់ប្រកាន់នោះទេហើយអ្នកស្រីក៏បានចាត់ទុកការចាប់ប្រកាន់នេះថាជាការបិទសិទ្ធិសេរីភាពដើម្បីកុំឲ្យអ្នកស្រីដឹកនាំពលរដ្ឋតវ៉ាទាមទារ
ឲ្យអាជ្ញាធរដោះស្រាយទំនាស់ដីក្នុងសហគមន៍របស់ពួកគាត់បន្តទៀតកន្លងមកសាលាឧទ្ធរបានដំកល់សំណុំរឿងសហគមន៍ដីធ្លីអ្នកស្រីឡុងសុគន្ធីតាមសេចក្តីសម្រេចរបស់សាលាដំបងខេត្តបន្ទាយមានជ័យទុកជាបានការមេធាវីការពារក្តីឲ្យជនជាប់ចោទបានប្តឹងសារទុកលើសំណុំរឿងនេះទៅសាលាកំពូលបន្តកាលពីថ្ងៃទី19តុលាដើម្បីស្នើសុំឲ្យអ្នកស្រីឡុងសុគន្ធីនៅក្រៅឃុំបណ្ដោះអាសន្ននិងដោះលែងឲ្យមានសេរីភាពលោកនងនេះឲ្យដឹងនៅថ្ងៃទី26កុម្ភៈថាមេធាវីបានដាក់ប្តឹងសារទុកលើសំណុំរឿងនេះទៅតុលាការកំពូលអស់ជាច្រើនខែដោយតុលាការមិនទាន់ជំរះក្តីនៅឡើយទេលោកថាការយឺតយ៉ាវជំរះក្តីនេះបានប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់លោកព្រោះចាប់តាំងពីភរិយាលោកជាប់ពន្ធនាគារអស់ជិត1ឆ្នាំមកគឺសមាជិកក្នុងគ្រួសាររស់នៅដោយក្តីទុក្ខសោកដោយពុំទៅធ្វើការរកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារនោះទេហើយបានខ្ចីប្រាក់គេជាច្រើនពាន់ដុល្លារសម្រាប់យកទៅដើរក្តីនិងសួរសុខទុក្ខអ្នកស្រីឡុងសុគន្ធីក្នុងសំណូមពរថាឲ្យតពុនខ្ញុំនឹងគាត់នឹងបានមកវិញជួបជុំក្រុមគ្រួសារនឹងអាំងរស់ទីតទៅមុខចិនកូនចៅតទៀតនឹងមើលអត់មួយនឹងទៅមិនធ្វើអីកើតដោយដាច់ដៃនិយាយអញ្ចឹងមិនអីអត់មានយុទ្ធធម៌ទេអើយពេលអញ្ចឹងចោលអាណត្តិនេះរឿងស្អីមួយអត់ច្បាស់លាស់ហើយអាអ្នកដែលខូចរឿងដីធ្លីគាត់អត់គិតចំណាត់ការមកចំណាត់ការគ្នាអ្នកត្រង់ជាបរដ្ឋអញ្ចឹងមានស្អីទូមើលផ្ទះសំបែងមានសល់ស្អីស្លាប់លក់អីវ៉ាន់ពេញផ្ទះឥឡូវទូឲ្យមើលលេងអស់ទៅដល់ឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យតុលាការកំពូលលោកនៅមនីជោតមានប្រសាសន៍ប្រាប់អាស៊ីសេរីថាលោកមិនបានដឹងសំណុំរឿងនេះដំណើរយឺតយ៉ាវដោយសារមូលហេតុអ្វីនោះទេទោះយ៉ាងណាលោកថានឹងជួយតាមដានលើសំណុំរឿងនេះប៉ុន្តែគាត់ទៅសួរគេរឿងឯងទៅបានដឹងឬក៏បើមិនទៅចាំស្អែកខ្ញុំសួរគេឲ្យតើរឿងគាត់ហ្នឹងទៅដល់ណាហើយព្រោះរឿងក្តីគេអត់លាក់ទេគេនឹងជំរាបគាត់រឿងគាត់ដល់ណាដល់ដំណាក់កាលណាដល់ដំណាក់កាលណាពីព្រោះមានរឿងច្រើនપણខ្ញុំនិយាយអត់បានហ្នឹងហើយពីព្រោះកិច្ចការខាងតុលាការខ្ញុំអត់ចង់និយាយណាមេធាវីការពារក្តីឲ្យជនជាប់ចោទលោកសំទឹកសីហាធ្លាប់មានប្រសាសន៍ប្រាប់អាស៊ីសេរីថាលោកជឿជាក់ថាសាលាកំពូលនឹងទម្លាក់ចោលការចាប់ប្រកាន់នេះព្រោះថ្មីៗនេះសាលាដំបងខេត្តបន្ទាយមានជ័យបានចេញសេចក្តីថ្លែងការណ៍មួយទទួលស្គាល់ថារឿងរ៉ាវដែលកើតមាននៅស្រុកអូជ្រៅនោះគឺជារឿងទំនាស់ដីធ្លីហើយក៏បានសុំឲ្យតុលាការផ្អាកការចាប់ប្រកាន់ទៅលើពលរដ្ឋដែរដើម្បីទុកពេលឲ្យអាជ្ញាធរថ្នាក់ជាតិដោះស្រាយទំនាស់នេះឲ្យបានរួចរាល់សិនគាត់ថាដីហ្នឹងវាជន់លើគ្នាទី1ហើយទី2ដោយសារការចែករដ្ឋបាលរវាងភូមិរបស់និងភូមិបង្ស្នោហើយគឺអញ្ចឹងវាធ្វើឲ្យមានការបែងចែករដ្ឋបាលហ្នឹងមិនច្បាស់លាស់ធ្វើឲ្យការគ្រប់គ្រងដីរវាងប្រជាពលរដ្ឋដែលមានប្រយោជន៍ប្លង់ហ្នឹងមានប្លង់ហ្នឹងវាគឺគ្នាអញ្ចឹងហើយខ្ញុំគិតថាវាផ្ដោតពីអាយុគាត់ព្រោះដោយសារមិនទាន់រកឃើញថាដីណាជាដីប្រកបរបស់ប្រជាពលរដ្ឋឬក៏បោះទៅជាខាងទៀតអញ្ចឹងហើយបានជាខ្ញុំគិតថាវាមានភាពអយុត្តិធម៌ទៅគួរតែទុកករណីហ្នឹងឲ្យទៅខាងអាជ្ញាធររដ្ឋាភិបាលគាត់ដោះស្រាយសិនមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគាអះអាងថាតុលាការខេត្តបន្ទាយមានជ័យឃុំខ្លួនសកម្មជនដីធ្លីរូបនេះទាំងអយុត្តិធម៌ដោយសារតែអ្នកស្រីជាឆ្អឹងកណ្ដឹងករបស់ភាគីទំនាស់ដែលភាគច្រើនជាអ្នកមានលុយនិងមានអំណាចនៅក្នុងខេត្តបន្ទាយមានជ័យលោកបញ្ជាក់ទៀតថាតុលាការកំពូលអូសបន្លាយពេលជំរះលើសំណុំរឿងប្រៀបដូចជាដាក់បន្ទុកកាន់តែធ្ងន់ទៅលើក្រុមគ្រួសារអ្នកស្រីឡុងសុគន្ធីព្រោះអ្នកស្រីគឺជាមនុស្សបង្គោលក្នុងការរកប្រាក់ចំណូលដោះស្រាយជីវភាពក្នុងគ្រួសាររបស់ពួកគាត់នៅក្នុងប្រទេសគាត់គឺស្ងាត់ជ្រងំហើយសូម្បីតែភាពរីកចម្រើនឬការលក់ដូរអីពីមុនហ្នឹងគឺបាត់អស់ហើយប្តីសង្ឃឹមទៅដកដំឡូងហើយចោលលួចដំឡូងថែមទៀតអីបន្តអញ្ចឹងហើយកូនស្រីមួយតូចមួយគឺតាមប្តីទៅដកដំឡូងហ្នឹងអញ្ចឹងជីវភាពនៃការរៀនសូត្ររបស់គាត់គឺធ្លាក់ចុះយើងនិយាយថាបាត់បង់ជាទីពំនាក់អាស្រ័យនៅរហូតដល់ 80% នៅសល់ 20% តិចតួចបំផុតនៅក្នុងគ្រួសារបាទមន្ត្រីសង្គមស៊ីវិលរូបនេះបន្តថាអ្នកស្រីឡុងសុគន្ធីគឺជាមេដឹកនាំរបស់ពលរដ្ឋទំនាស់ដីធ្លីនៅឃុំអូ3ជាន់ហើយកន្លងមកអ្នកស្រីតែងដឹកនាំប្រជាពលរដ្ឋក្នុងសហគមន៍របស់ខ្លួនតវ៉ាទាមទារឲ្យរដ្ឋអំណាចដោះស្រាយទំនាស់ដីរបស់ពួកគាត់ជាញឹកញាប់លោកកាត់សម្គាល់ទៀតថាមេសហគមន៍ដីធ្លីរូបនេះមានជាប់បណ្ដឹងនៅសាលាដំបងខេត្តបន្ទាយមានជ័យរហូតដល់ទៅ9បណ្ដឹងឯណោះហើយសុទ្ធតែជាបណ្ដឹងរឿងដីធ្លីនាងខ្ញុំសួនអមរាអាស៊ីសេរី Washington
លោកនាយកកញ្ញាជាទីមេត្រីដែលឡាយដំណឹងពីប្រទេសថៃនៅវិញអាជ្ញាធរថៃក្រុងបើកកិច្ចប្រជុំជាមួយនឹងតំណាងសាលាអ៊ីស្លាមឯកជនដែលមានជាង600កន្លែងនៅខេត្តភាគខាងត្បូងក្នុងរវាង2សប្តាហ៍ខាងមុខจากការក្រុងជួបប្រជុំនេះក្រោយពីបានទទួលដំណឹងថាមានសិស្សខ្មែរជាច្រើនអ្នកកំពុងសិក្សាដោយខុសច្បាប់នៅទីនោះចាសសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់លោកមូណារ៉េតជុំវិញបញ្ហានេះអាជ្ញាធរថៃអះអាងថាមានសិស្សចាមរាប់រយនាក់មកពីកម្ពុជាកំពុងតែរៀនសូត្រអំពីសាសនាអ៊ីស្លាមដោយខុសច្បាប់នៅក្នុងខេត្តយ៉ាឡាប៉ាតានីណារ៉ាធីវ៉ាត់និងខេត្តសង្ឃ្លាស្ថិតនៅភាគខាងត្បូងប្រទេសថៃដែលជាកន្លែងប្រឈមមុខដាក់គ្នារវាងទាហានរដ្ឋាភិបាលនិងក្រុមឧទាមផ្ដាច់ទឹកដីកិច្ចប្រជុំដែលអាជ្ញាធរថៃគ្រោងធ្វើជាមួយនឹងតំណាងសាលាឯកជនអ៊ីស្លាមទាំងនោះគឺដើម្បីស្ដាប់មតិយោបល់របស់ពួកគេនិងដើម្បីអប់រំពួកគេឲ្យយល់ដឹងកាន់តែច្បាស់អំពីច្បាប់អន្តោប្រវេសន៍មេពលិអន្តោប្រវេសន៍ថៃលោកសុរៈឆេតហផានត្រូវបានកាសែតបាងកកប៉ុស្តិ៍ស្រង់សម្ដីកាលពីពេលថ្មីនេះថាអាជ្ញាធររីករាយនៅពេលដែលឃើញសិស្សកម្ពុជាមកទទួលការអប់រំផ្នែកសាសនាអ៊ីស្លាមនៅប្រទេសថៃពីព្រោះកម្ពុជាមិនទាន់មានសាលាអ៊ីស្លាមដែលមានស្តង់ដារត្រឹមត្រូវនៅឡើយក៏ប៉ុន្តែលោកថាសិស្សគ្រប់គ្នាត្រូវតែចូលមកក្នុងប្រទេសថៃដែលមានច្បាប់ទម្លាប់ត្រឹមត្រូវមេប៉ូលីសថៃរូបនេះអះអាងថាអាជ្ញាធរថៃមិនមែនចង់និយាយថាពលរដ្ឋខ្មែរកំពុងតែចូលមកបង្កបញ្ហានៅក្នុងស្រុកថៃឡើយក៏ប៉ុន្តែបើពួកគេស្នាក់នៅលើសកំណត់ប៉ូលីសអន្តោប្រវេសន៍ត្រូវតែចាប់ខ្លួនពួកគេនិងអនុវត្តទៅតាមច្បាប់វិធានការដែលអាជ្ញាធរថៃគ្រោងនឹងដាក់ចេញនេះគឺនៅបន្ទាប់ពីជនជាតិចាមជាង10នាក់ត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួនកាលពីចុងខែមករាកន្លងទៅដោយសង្ស័យថាបានជាប់ពាក់ព័ន្ធទៅនឹងក្រុមចលនាបះបោរមូស្លីមនៅឯភាគខាងត្បូងប្រទេសថៃក៏ប៉ុន្តែពួកគេត្រូវបានដោះលែងឲ្យត្រឡប់ទៅកម្ពុជាវិញដោយសារតែអាជ្ញាធរថៃរកមិនឃើញអំពីការជាប់ពាក់ព័ន្ធនឹងក្រុមចលនាបះបោរនោះបទល្មើសដែលអាជ្ញាធរថៃរកឃើញគឺការចូលមកក្នុងទឹកដីថៃដោយខុសច្បាប់ការស្នាក់នៅខុសច្បាប់និងការស្នាក់នៅលើសច្បាប់កំណត់ប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថារដ្ឋាភិបាលកម្ពុជាតាមរយៈស្ថានទូតខ្មែរនៅទីក្រុងបាងកកគួរតែចុះអន្តរាគមន៍រឿងនេះឲ្យបានទាន់ពេលវេលាជៀសវាងការចាប់ខ្លួនទ្រង់ទ្រាយធំនៅពេលដែលសមត្ថកិច្ចថៃចុះទៅពិនិត្យទីតាំងសាលាអ៊ីស្លាមទាំងនោះលោកបន្តទៀតថាអាជ្ញាធរកម្ពុជាគួរតែសហការជាមួយនឹងអាជ្ញាធរថៃដើម្បីឲ្យសិស្សចាមទាំងនោះទទួលបានសិទ្ធិស្នាក់នៅប្រទេសថៃដោយស្របច្បាប់ទម្រាំពួកគេបញ្ចប់ការសិក្សារបស់ខ្លួននៅភាគខាងត្បូងប្រទេសថៃនេះជាតំបន់មួយដែលមានភាពប្រទាញប្រទង់ជាមួយនឹងការបំបីរដ្ឋហ្នឹងហើយឆ្នេះជាធម្មតាថៃគេមានការរឹតបន្តឹងហើយចំពោះបញ្ហានៃការស្នាក់នៅដែលខុសច្បាប់ហ្នឹងអានេះវាជាបញ្ហាចម្បងដែលថៃគេនឹងមានវិធានការអញ្ចឹងដើម្បីកុំឲ្យមានបញ្ហាដល់បងប្អូនខ្មែរអ៊ីស្លាមដែលទៅសិក្សាហ្នឹងអញ្ចឹងរដ្ឋាភិបាលគឺតាមរយៈស្ថានទូតខ្មែរប្រចាំប្រទេសថៃត្រូវតែធ្វើយ៉ាងណាដើម្បីឲ្យមានការផ្ដល់ភាពស្របច្បាប់ដល់បងប្អូនខ្មែរអ៊ីស្លាមដែលកំពុងបន្តការសិក្សាអាស៊ីសេរីមិនទាន់អាចតាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំនៅទីក្រុងបាងកកបាននៅឡើយទេកាលពីថ្ងៃទី26ខែកុម្ភៈចំណែកឯមន្ត្រីនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានឯណោះវិញក៏មិនទាន់អាចតាក់ទងបានដូចគ្នាដោយសារតែលោកមិនលើកទូរស័ព្ទក៏ប៉ុន្តែលោកធ្លាប់បានអះអាងប្រាប់អាស៊ីសេរីកាលពីដើមខែកុម្ភៈថារដ្ឋាភិបាលកម្ពុជាមិនគាំទ្រចំពោះទង្វើល្មើសច្បាប់នេះឡើយហើយការអនុវត្តច្បាប់លើពលរដ្ឋខ្មែរដែលប្រព្រឹត្តខុសច្បាប់ថៃនោះគឺជាសិទ្ធិសម្រេចរបស់អាជ្ញាធរថៃអាស៊ីសេរីក៏បានព្យាយាមតាក់ទងទៅលោកអូស្មានហាសាន់ដែលជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសដើម្បីសាកសួរព័ត៌មានអំពីការចេញទៅសិក្សារបស់សិស្សចាមទាំងនោះដែរក៏ប៉ុន្តែលោកក៏មិនទទួលទូរស័ព្ទអ្នកការពារសិទ្ធិមនុស្សលោកអំសំអាតស្នើឲ្យពលរដ្ឋខ្មែរមានឯកសារស្របច្បាប់គ្រប់គ្រាន់មុននឹងចាកចេញពីប្រទេសកម្ពុជាដើម្បីបញ្ជៀសការចាប់ខ្លួនឬការធ្វើទុកបុកម្នេញណាមួយនៅក្រៅប្រទេសលោកក៏ស្នើឲ្យស្ថាប័នជំនាញយកចិត្តទុកដាក់បន្ថែមទៀតចំពោះជនជាតិចាមដែលទៅរៀនសូត្រនៅភាគខាងត្បូងប្រទេសថៃព្រោះពួកគេអាចស្ថិតនៅក្នុងហានិភ័យខ្ពស់នៃការចោទប្រកាន់ពាក់ព័ន្ធទៅនឹងការចូលរួមចលនាបះបោរប្រឆាំងទៅនឹងរដ្ឋាភិបាលក្រុងបាងកកទោះបីជាខ្មែរអ៊ីស្លាមក៏មានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងបន្តការសិក្សានៅភូមិភាគខាងត្បូងនៃប្រទេសថៃនឹងក៏ដោយក៏មុនពេលដែលចេញទៅហ្នឹងរដ្ឋាភិបាលគួរតែមានការរំលឹកនិងដាស់តឿនពួកគាត់ហ្នឹងឲ្យបានដឹងហើយមានការប្រុងប្រយ័ត្នពីសុវត្ថិភាពក្នុងការស្នាក់នៅនិងការសិក្សានៅភូមិភាគខាងត្បូងនៃប្រទេសថៃហ្នឹងគឺព្រោះជៀសវាងឧបទ្ទហេតុជាអ្នកថាហេតុឬក៏
ជៀសវាងកើតឡើងនៅបញ្ហាផ្សេងៗចំពោះពួកគាត់បាទគិតមកត្រឹមពេលបច្ចុប្បន្ននេះយ៉ាងហោចណាស់ក៏មានមនុស្សប្រមាណ 7,000 នាក់ដែរដែលបានបាត់បង់ជីវិតដោយសារចំនួនប្រដាប់អាវុធរវាងទាហានរដ្ឋាភិបាលថៃនិងក្រុមចលនាមូស្លីមបះបោរនៅភាគខាងត្បូងប្រទេសថៃជាប់ព្រំប្រទល់ប្រទេសម៉ាឡេស៊ីអាជ្ញាធរថៃបានប្រើច្បាប់អាជ្ញាសិទ្ធិគ្រប់គ្រងលើដែនដីភាគខាងត្បូងនេះចាប់តាំងតែពីឆ្នាំ 2004 រហូតមកដោយសារតែអំពើហិង្សាការបាញ់ប្រហារនិងការកាប់សម្លាប់គ្នាកើតឡើងជាញឹកញាប់នៅតំបន់នោះខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington លោកនាងកញ្ញាជាទីមេត្រីសាលាដំបងក្រុងភ្នំពេញនៅថ្ងៃទី27ខែកុម្ភៈនេះនឹងបន្តពិភាក្សាដេញដោលលើសំណុំរឿងអតីតអភិបាលខេត្តតាកែវលោកឡាយវណ្ណៈពីបទសង្ស័យថាជាប់ពាក់ព័ន្ធនឹងរឿងករណីឃាតកម្មទៅលើជនរងគ្រោះស្ត្រីម្នាក់ដែលលោកមានទំនាក់ទំនងស្នេហាលួចលាក់កាលពីឆ្នាំ2018 តុលាការក្រុងភ្នំពេញបានបើកសវនាការសួរដេញដោលពេញមួយថ្ងៃកាលពីថ្ងៃទី26ខែកុម្ភៈម្សិលមិញដោយមានវត្តមានលោកឡាយវណ្ណៈចាស់នៅក្នុងអង្គសវនាការនោះលោកឡាយវណ្ណៈប្រាប់តុលាការថាលោកមានទំនាក់ទំនងជាមួយជនរងគ្រោះគឺអ្នកនាងជេសុវត្តនាក៏ប៉ុន្តែលោកបដិសេធថាលោកមិនបានជាប់ពាក់ព័ន្ធនឹងករណីឃាតកម្មនោះទេលោកឡាយវណ្ណៈត្រូវបានក្រុមសមត្ថកិច្ចនៃរបបក្រុងភ្នំពេញចាប់ខ្លួនទៅតាមដីការបស់សាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធទៅនឹងសំណុំរឿងឃាតកម្មលើអតីតស្រីកំណានចិត្តឈ្មោះជេសុវត្តនានៅក្នុងខេត្តតាកែវកាលពីដើមឆ្នាំ2018ពីបទសង្ស័យថាជាប់ពាក់ព័ន្ធនឹងឃាតកម្មគិតទុកជាមុនតាមមាត្រា199នៃក្រមព្រហ្មទណ្ឌបើតុលាការរកឃើញថាមានទោសលោកឡាយវណ្ណៈនឹងប្រឈមមុខការជាប់ពន្ធនាគារពី10ទៅ15ឆ្នាំចាលោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយនាងខ្ញុំម៉ៅសុធានីសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍នានានៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ពីទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដានិងបទសម្ភាសន៍ស្ដីអំពីក្រមមន្ត្រីសង្គមស៊ីវិលថាការវិនិយោគរបស់ជនជាតិចិននៅខេត្តបរសេនុបង្កើតវិបត្តិដីធ្លីពោពេញដោយរូបភាពហិង្សានិងការបណ្តេញចេញដោយបង្ខំនីតិកិច្ចការអន្តរជាតិសប្តាហ៍នេះមានបទសម្ភាសន៍ជាមួយបណ្ឌិតអិនចានីដែលជាអភិបាលនិងជាប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលេដាជុំវិញករណីស្ថាប័នឃ្លាំមើលអំពើលាងលុយកខ្វក់ពិភពលោកដែលបញ្ចូលកម្ពុជាក្នុងបញ្ជីប្រភេទនៃក្រមប្រទេសងាយរងគ្រោះនៅអំពើលាងលុយកខ្វក់ហើយនៅចំកម្មវិធីគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពិស្ដាលោកនាងជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលអះអាងថាការវិនិយោគរបស់ជនជាតិចិននៅខេត្តព្រះសីហនុបង្កើតវិបត្តិដីធ្លីដែលមានរូបភាពហិង្សានិងការបណ្តេញចេញដោយបង្ខំពួកគេស្នើទៅរបបក្រុងភ្នំពេញរកដំណោះស្រាយដ៏សមរម្យដល់គ្រប់ភាគីដែលមានចំនួនដីធ្លីពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះសកម្មជនសិទ្ធិមនុស្សសង្កេតឃើញថាវិបត្តិដីធ្លីមួយចំនួននៅក្នុងខេត្តព្រះសីហនុដែលអូសបន្លាយជាង10ឆ្នាំមកហើយនោះចាប់ផ្ដើមផ្ទុះឡើងវិញកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃចាប់តាំងពីចុងឆ្នាំ2012មកខណៈដែលជនជាតិចិនសម្រុកមករកស៊ីនៅក្នុងខេត្តនេះអ្វីដែលគួរឲ្យព្រួយបារម្ភថែមទៀតនោះគឺគេឃើញមានវត្តមានកងកម្លាំងចម្រុះឈរនៅខាងឈ្មួញមានអំណាចនិងប្រព្រឹត្តអំពើហិង្សាបណ្តេញពលរដ្ឋចេញពីលំនៅឋានទៀតផងអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សអាត6នៅក្នុងខេត្តព្រះសីហនុអ្នកស្រីជាបសុធារីយល់ថាជនជាតិចិនមានជាប់ពាក់ព័ន្ធករណីចំនួនដីធ្លីអ្នកស្រីអះអាងបន្ថែមថាបើទោះបីជាគ្មានវត្តមានជនជាតិចិននៅពេលដែលកើតមានករណីអំពើហិង្សាបណ្តេញពលរដ្ឋចេញពីដីធ្លីក៏ដោយក៏គេដឹងថាអ្នកដែលរកស៊ីនៅលើដីមានចំនួននោះភាគច្រើនជាជនជាតិចិនអ្នកស្រីសង្កេតឃើញទៀតថាចំនួនដីធ្លីចាប់ផ្ដើមផ្ទុះខ្លាំងនៅក្រោយការបោះឆ្នោតឆ្នាំ2018រហូតមកដល់សប្តាហ៍ថ្ងៃនេះគឺនៅក្នុងពេលជនជាតិចិនសម្រុកមករកស៊ីលើវិស័យដីធ្លីនិងសំណង់អគារ
គឺចង់និយាយថាភាគច្រើនគឺគាត់វិនិយោគទៅលើដីធ្លីសង់អាគារសង់អីទៀតទៅបាទបងអូស្រែបានក្រុមហ៊ុនចិនមួយគាត់ធ្វើមិនចាំយកទៅនេះតាមគាត់ប៉ុន្មានហ្នឹងហើយដល់ឡែកកន្លែងផ្សេងទៀតយើងឃើញថាជិះយកដីហ្នឹងដើម្បីជួលទៅឲ្យក្រុមហ៊ុនតាមនិយាយអញ្ចឹងណាកន្លែងខ្លះគឺខ្សែយើងហ្នឹងគឺគាត់ត្រូវការកាន់កាប់ដីរបស់គាត់ហ្នឹងតែគាត់សម្អាងមានបានហ្នឹងដើម្បីគាត់ជួលទៅឲ្យអ្នកវិនិយោគចិនទាំងអស់ហ្នឹងស្រដៀងគ្នានេះដែរអគ្គលេខាធិការសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនសង្កេតឃើញថាវិបត្តិដីធ្លីភាគច្រើននៅក្នុងខេត្តព្រះសីហនុអ្នករងគ្រោះគឺជាពលរដ្ឋក្រីក្រហើយពួកគេត្រូវអាជ្ញាធរនិងក្រុមហ៊ុនបង្ខំឲ្យទទួលយកសំណងតិចតួចដែលមិនស័ក្តិសមនឹងការបាត់បង់របស់ពួកគេលោកសង្កេតឃើញថាការរំលោភយកដីធ្លីភាគច្រើនកើតនៅក្នុងរូបភាពនៃការខុបខិតជាប្រព័ន្ធដោយអាជ្ញាធរគ្រប់ជាន់ថ្នាក់បានចេញឯកសារទៅឲ្យឈ្មួញជាន់លើដីរបស់ពលរដ្ឋទូទៅប្រជាពលរដ្ឋគាត់មិនហ៊ានទៅរំលោភយកដីធ្លីរបស់អ្នកមានអំណាចឬក៏អញ្ញាណាពីព្រោះគាត់ខ្លាចប្រឈមនឹងផ្លូវច្បាប់ប៉ុន្តែអ្នកមានអំណាចនិងអញ្ញាមួយចំនួនគាត់អាចខ្លាចផ្លូវច្បាប់នេះគឺគាត់មកធ្វើការប្រើប្រាស់អំណាចជាមួយការបោះពុនមកធ្វើការរំលោភក្រមមន្ត្រីសង្គមស៊ីវិលលើកឡើងថាការរំលោភដីធ្លីនៅក្នុងខេត្តព្រះសីហនុពលរដ្ឋម្ចាស់ដីបានខ្លាចទៅជាជនជាប់ចោទនិងកំពុងជាប់ឃុំនៅពន្ធនាគារហើយនៅពេលសំណុំរឿងនោះចូលដល់ដៃតុលាការពលរដ្ឋមិនដែលឈ្នះក្តីឈ្មោះម្ដងណាឡើយនៅរយៈពេលចុងក្រោយនេះក្រៅពីមានការចោទប្រកាន់លើពលរដ្ឋអាជ្ញាធរក៏បានចោទប្រកាន់លើមន្ត្រីបកប្រឆាំងនិងសង្គមស៊ីវិលនៅក្នុងខេត្តនេះដែរពលរដ្ឋមានបញ្ហាដីធ្លីម្នាក់គឺលោកហ៊ីរ៉ាដែលម្ដាយរបស់លោកកំពុងជាប់ឃុំនៅពន្ធនាគារដោយរងការចោទប្រកាន់ពីក្រុមឈ្មួញដីធ្លីមានងារជាអង្គញាឲ្យអាស៊ីសេរីដឹងថាគ្រួសាររបស់លោកបានរស់នៅលើដីរបស់ខ្លួនតាំងពីអំឡុងឆ្នាំ1993ហើយអាជ្ញាធរមូលដ្ឋានទទួលស្គាល់ថែមទៀតផងប៉ុន្តែម្ដាយរបស់លោកបែរជាត្រូវជាប់ពន្ធនាគារតាមបណ្ដឹងរបស់ឈ្មួញរកស៊ីដីធ្លីទៅវិញលោកបន្តថាចាប់តាំងពីជនជាតិចិនសម្រុកមករកស៊ីនៅខេត្តព្រះសីហនុធ្វើឲ្យពលរដ្ឋក្រីក្រដូចជាលោកជួបទុក្ខលំបាកនិងរងគ្រោះដោយបញ្ហាដីធ្លីហើយអាជ្ញាធរខេត្តនិងកងកម្លាំងតែងតែការពារប្រយោជន៍របស់ឈ្មួញទាំងនោះមានជាតិដីឡើងថ្លៃហ្នឹងធ្វើឲ្យអ្នកដែលមានអំណាចមានលុយអញ្ចឹងគេរៀបចំធ្វើស៊ីជាពលរដ្ឋជាប្រព័ន្ធតាមដែលគេធ្វើទៅបានអញ្ចឹងបងហើយដោយសារប្រជាពលរដ្ឋយើងក៏មិនទៅយល់ច្បាស់ពីរឿងហ្នឹងដែលទៅពឹងពាក់គេដែរអញ្ចឹងព្រោះធម្មតាជាពលរដ្ឋមានអាណាចក្រច្បាប់ទេនៅខណៈតម្លៃដីនៅក្នុងខេត្តព្រះសីហនុកំពុងតែមានហាងឆេងខ្លាំងដែលតំបន់ខ្លះតម្លៃហក់ឡើងដល់$5,000នៅក្នុង1ម៉ែត្រការ៉េវិបត្តិដីធ្លីក៏កើតឡើងស្ទើររាល់ថ្ងៃដែរឧទាហរណ៍ថ្មីនេះការប្រើហិង្សាបាញ់បង្ក្រាបពលរដ្ឋនៅស្រុកព្រៃនប់ដែលអាជ្ញាធរប្រើកម្លាំងប៉ូលីសផង PM ផងនិងទាហានផងមិនក្រោម300នាក់នៅក្នុងការអនុវត្តសាលដីកាតុលាការកំពូលនោះបណ្ដាលឲ្យពលរដ្ឋរងរបួសនិងភ័យតក់ស្លុតទាក់ទងនឹងកំណើនជនជាតិចិននៅក្នុងខេត្តព្រះសីហនុកាលពីថ្ងៃទី22ខែមករាមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនអះអាងថាប្រទេសកម្ពុជានិងចិននឹងខិតខំជំរុញទំហំពាណិជ្ជកម្មឲ្យកើនឡើងដល់$10,000 លាននៅក្នុងឆ្នាំ2023ខាងមុខទំហំវិនិយោគទុនសរុបរបស់ចិននៅក្នុងឆ្នាំ2018មានប្រមាណ$3,600 លានឬស្មើនឹង 53% នៃទំហំវិនិយោគសរុប$6,800 លានស្របពេលដែលទំហំពាណិជ្ជកម្មនិងការវិនិយោគរបស់ចិនមានចំនួនកាន់តែច្រើនបំណុលដែលកម្ពុជាជំពាក់ចិនក៏កើនឡើងខ្លាំងដែរគិតត្រឹមចុងឆ្នាំ2018កម្ពុជាជំពាក់បំណុលចិនជាង$4,000 លាននៅក្នុងចំណោមបំណុលបរទេសសរុបជាង$9,000 លានថ្មីនេះក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តឲ្យក្រុមហ៊ុនចិនចំនួន2វិនិយោគសាងសង់សណ្ឋាគារផ្កាយ5នៅក្នុងខេត្តកោះកុងនិងខេត្តព្រះសីហនុក្នុងទំហំវិនិយោគជាង$600 លានអាមេរិកក្នុងនោះមានក្រុមហ៊ុនមួយឈ្មោះថា Nanjing Dadi Construction Development Group ដែលគ្រោងនឹងសាងសង់សណ្ឋាគារលំដាប់ផ្កាយ5មជ្ឈមណ្ឌលពាណិជ្ជកម្មនិងកន្លែងកម្សាន្តផ្សេងទៀតដែលមានទំហំទឹកប្រាក់ជិត$90 លានអាមេរិកហើយមានទីតាំងនៅក្នុងឃុំរៀមស្រុកព្រៃនប់ខេត្តព្រះសីហនុអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6អ្នកស្រីជាបសុធារីប្រាប់ថាវិបត្តិដីធ្លីនៅក្នុងឃុំរៀមក៏មានច្រើនកន្លែងដែរអ្នកស្រីអះអាងបន្តថាចំនួនដីធ្លីនៅក្នុងតំបន់នោះ
មានជាប់តាក់ទងនឹងឈ្មោះរកស៊ីដីធ្លីដែលជាប់ខ្សែស្រឡាយមេដឹកនាំរដ្ឋាភិបាលក្រុងភ្នំពេញនិងកងពលតូចង70មានអ្នកខ្លះហ្នឹងគឺដាក់ចោលទៅប្រម៉ូទិញមកបង្ខំជាប្រដ្ឋឲ្យលក់ឲ្យតាមដងហើយមានតម្លៃ$10ហ្នឹងខ្ញុំគាត់គឺជាប្រាដែលគាត់រួមក្នុងតំបន់ហ្នឹងហើយគាត់ថាគាត់រួមនៅហ្នឹងគឺជាតំបន់ដីឈាមប៉ុន្តែនៅពេលថ្មីហ្នឹងគឺមានអ្នកផ្សេងហ្នឹងគឺមកតសារផ្សេងតាមដងដោយសិនជាគាត់មិនលក់ក៏គេត្រូវចម្រាំងគឺជាបង្ខំឲ្យគាត់ទៅតែខាត់ចេញចំណែកប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតក៏បង្ហាញការព្រួយបារម្ភដែរចំពោះបញ្ហារំលោភដីធ្លីបញ្ហាអសន្តិសុខសង្គមដែលកំពុងកើតឡើងជាបន្តបន្ទាប់ជាប់ពាក់ព័ន្ធជាមួយឈ្មួញចិននៅក្នុងខេត្តព្រះសីហនុមន្ត្រីសង្គមស៊ីវិលរូបនេះស្នើទៅរដ្ឋាភិបាលឲ្យព្យាយាមដោះស្រាយបញ្ហាទាំងនេះដោយយកចិត្តទុកដាក់ខ្ពស់និងទាមទារការអភិវឌ្ឍមួយដែលមានការគោរពសិទ្ធិមនុស្សទើបមិនធ្វើឲ្យប្រជាពលរដ្ឋរងគ្រោះជាបញ្ហាមួយដែលរដ្ឋាភិបាលគួរតែយកចិត្តទុកដាក់ហើយនឹងធ្វើយ៉ាងណាដើម្បីឲ្យមានកិច្ចការពីសុខភាពឲ្យបានបន្តណាគឺការអភិវឌ្ឍធ្វើយ៉ាងណាឲ្យផ្សារភ្ជាប់ជាមួយនឹងការគោរពសិទ្ធិមនុស្សបានអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុខួរអះអាងថាគណៈបកសង្គ្រោះជាតិបានដាក់របាយការណ៍ស្ដីពីការរំលោភសិទ្ធិមនុស្សនៅក្នុងរឿងចំនួនដីធ្លីនៅក្នុងខេត្តព្រះសីហនុទៅសហភាពអឺរ៉ុបនិងអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សដោយស្នើទៅស្ថាប័នកម្ពុជាទាំងពីរនេះឲ្យដាក់ទណ្ឌកម្មបន្ថែមទៀតលើរបបក្រុងភ្នំពេញដែលកំពុងរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអាស៊ីសេរីបានព្យាយាមសូមប្រតិកម្មតបពីអភិបាលខេត្តព្រះសីហនុលោកយុនមានជាច្រើនថ្ងៃប៉ុន្តែមិនបានទទួលការឆ្លើយតបទេថ្ងៃខ្លះលោកមិនលើកទូរស័ព្ទហើយថ្ងៃខ្លះលោកលើកទូរស័ព្ទនិយាយប៉ុន្តែលោកថាស្ដាប់មិនឮតែបើទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានសរសេរនៅលើប្រព័ន្ធ Telegram ដោយចោទប្រកាន់ថាវិបត្តិដីធ្លីដែលកំពុងកើតឡើងសប្តាហ៍ថ្ងៃនេះព្រោះមានអ្នកនយោបាយទុច្ចរិតនៅពីក្រោយចំណែកលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិថ្មីនេះចោទអ្នកវិនិយោគចិនថាបានខុបខិតជាមួយនឹងអាជ្ញាធរនិងមន្ត្រីពុករលួយរឹបអូសដីធ្លីពីពលរដ្ឋខ្មែរនិងបានបើកបរល្បែងស៊ីសងប្រងព្រាតហើយថែមទាំងមានក្រុមចោរម៉ាហ្វ្យានៅលើទឹកដីកម្ពុជាទៀតផងលោកសំរងស៊ីប្រមានអ្នកវិនិយោគចិនថាឲ្យជប់ប្រហើនប្រយ័ត្នប្រឈមការផ្ទុះកំហឹងពីពលរដ្ឋខ្មែរម្ចាស់ស្រុកចា៎នេះខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washingtonនីតិកិច្ចការអន្តរជាតិលោកនាយកទីមេត្រីស្ថាប័នឃ្លាំមើលអំពើលាងលុយកខ្វក់ពិភពលោកឬហៅថាក្រុមការងារចំណាត់ការហិរញ្ញវត្ថុ FATF ជាថ្មីម្ដងទៀតបានដាក់បញ្ចូលកម្ពុជាទៅក្នុងបញ្ជីប្រភេទនៃក្រុមប្រទេសចំនួន12នៅលើពិភពលោកដែលមានកង្វះខាតជាយុទ្ធសាស្ត្រខាងការប្រយុទ្ធប្រឆាំងទៅនឹងអំពើលាងលុយកខ្វក់ស្ថាប័ន FATF ផ្ដល់ហេតុផលថាចំណាត់ការនេះគឺដោយសារតែកម្ពុជាបានបរាជ័យនៅក្នុងការអនុវត្តច្បាប់ប្រឆាំងអំពើលាងលុយកខ្វក់ដែលធ្វើប្រទេសនេះងាយរងគ្រោះទៅនឹងការលាក់បាំងហិរញ្ញវត្ថុបានមកពីប្រភពខុសច្បាប់នានាបានជាបន្តទៅទៀតនេះសូមលោកនាងស្ដាប់បទសម្ភាសន៍ភាគទី1រវាងលោកមានរិទ្ធនិងបណ្ឌិតអិនចានីដែលជាអភិបាលនិងជាប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាជុំវិញការយល់ឃើញរបស់លោកដូចតទៅការដាក់ក្នុងបញ្ជីឃ្លាំមើលពិសេសក្នុងចំណោមប្រទេស12ប្រទេសថាមានន័យយ៉ាងម៉េចដែរសម្រាប់ប្រទេសខ្មែរយើងព្រោះមានការលើកឡើងថាកម្ពុជាយើងមិនទាន់បានចាត់វិធានការឬក៏មានកង្វះខាតផ្នែកយុទ្ធសាស្ត្រខាងការប្រយុទ្ធប្រឆាំងនឹងអំពើលាងលុយកខ្វក់ហ្នឹងតើបញ្ហានេះវាធ្វើប៉ះពាល់អ្វីខ្លះលោកតាមទៅវាមានដូចនេះទៅលោកបើយើងគិតមើលទៅថាតើមានអ្វីដែលថាអាចថាចោទថាប្រទេសយើងជាប្រទេសលាងលុយនេះវាមិនពិតដូច្នេះគួរថាអញ្ចឹងយើងមើលការដែលសេវាសម្រាប់ការ international remittance ការផ្ទេរប្រាក់ជាអន្តរជាតិនេះគឺមានតែធ្វើទៅតាមប្រព័ន្ធធនាគារទេធនាគារទាំងអស់ហ្នឹងគឺថាមានការ filter ឬកម្រងនៃច្បាប់ទាំងរបស់ប្រទេសយើងគេហៅថាអង្គភាពប្រឆាំងនឹងការសម្អាតប្រាក់ណាដែលជាអាជ្ញាធររបស់ធនាគារជាតិកម្ពុជាគឺយើងមានច្បាប់មួយយ៉ាងម៉ត់ចត់ណាស់តឹងតែងជាទីបំផុតអានឹងទី1ហើយទី2គ្រប់ស្ថាប័នធនាគារទាំងអស់ដែលមានដៃគូគេហៅថា International Corresponding Bank ដៃគូសម្រាប់ធ្វើប្រតិបត្តិការផ្ទេរប្រាក់អន្តរជាតិហ្នឹងដៃគូរបស់យើងដឹងហើយថាការផ្ទេរលុយជាអន្តរជាតិនេះគឺត្រូវតែឆ្លងកាត់ទៅតាមនៅសហរដ្ឋអាមេរិកទីក្រុងញូវយ៉កដែលជារូបិយប័ណ្ណលុយ US ដុល្លារណាគឺត្រូវឆ្លងកាត់តាមញូវយ៉កហើយយើងមានដៃគូបរទេសដែលជាបង់របស់ដៃគូយើងនៅសហរដ្ឋអាមេរិកហ្នឹង
សម្រាប់គ្រប់គ្រងទៅលើការផ្ទេរលុយជាអន្តរជាតិអញ្ចឹងម្នាក់នេះគឺថាមាននៅក្រោមច្បាប់មួយគេហៅ KYC ស្គាល់អតិថិជនរបស់យើងឲ្យច្បាស់ស្គាល់អតិថិជនរបស់អតិថិជនរបស់យើងបាទនៅប្រព័ន្ធនេះគឺច្បាស់លាស់មែនទែនតែមិនអាចណាម្នាក់ធ្វើរំលងនៃច្បាប់ហ្នឹងទេបាទព្រោះថាពួកយើងអនុញ្ញាតបានតែប្រគល់ដោយធនាគារជាតិនៅកម្ពុជាឲ្យយើងធ្វើប្រតិបត្តិការនេះប្រតិបត្តិការរបស់អាជីវកម្មធនាគារនេះគេកំណត់3បាទទី1គឺយើងអាចប្រមូលប្រាក់ពីសំបញ្ញាវិស័យទី2គឺយើងអាចធ្វើអន្តរាគមន៍ទី3គឺផ្ដល់មធ្យោបាយទូទាត់ហើយមធ្យោបាយទូទាត់ហ្នឹងគឺមានការទូទាត់ពីអន្តរជាតិហើយបើមាននរណាម្នាក់រំលោភអាហ្នឹងគឺយើងត្រូវបាត់អាជីពទៅចំពោះច្បាប់នៅប្រទេសយើងណាទី1ហើយទី2ដែលយើងនិយាយពីអង្គភាពសម្អាតទឹកប្រាក់ហ្នឹងគឺមានវិធានការយ៉ាងម៉ត់ចត់ច្បាស់លាស់ណាសម្រាប់ធ្វើអធិការកិច្ចទុច្ចរិតលើការប្រតិបត្តិការធនាគារនេះយ៉ាងទៀងទាត់ទៅទៀតតែដៃគូបរទេសយើងហ្នឹងមិនអនុញ្ញាតដាច់ខាតគេបានប្រើពាក្យថា impossible ណាមិនអនុញ្ញាតដាច់ខាតឲ្យបងហ្នឹងធ្វើអាជីវកម្មដោយផ្ទេរលុយដោយគ្មានឯកសារត្រឹមត្រូវព្រោះមានន័យថាបើយើងផ្ទេរមិនត្រឹមត្រូវដៃគូយើងនៅសហរដ្ឋអាមេរិកនៅបរទេសនឹងរងពិន័យយើងដឹងហើយច្បាប់ពិន័យនៅសហរដ្ឋអាមេរិកមិនតិចជាង500លានមួយមួយខេស100លាន500ដល់រាប់ពាន់លាននោះអញ្ចឹងដៃគូអន្តរជាតិនេះមិនអនុញ្ញាតឲ្យយើងធ្វើដាច់ខាតអាហ្នឹងបើសិនយើងហ៊ានធ្វើទី1គឺគេត្រូវទទួលទោសនេះទេហើយទី2គឺយើងខ្លួនឯងនៅក្នុងស្រុកនេះយើងនឹងបាត់1/3នៃប្រតិបត្តិការដែលយើងអាចធ្វើបានតែគេថាយើងនិយាយមិនចឹង license របស់យើងអាជ្ញាប័ណ្ណរបស់យើងគឺឲ្យធ្វើរឿង3ហ្នឹងគេថាអត់ឲ្យទេលុយអន្តរជាតិគឺយើងត្រូវបាត់1/3បាត់ហើយអានេះចំពោះអន្តរជាតិហើយចំពោះប្រទេសយើងធនាគារជាតិនឹងដកអាជ្ញាប័ណ្ណយើងដោយស្វ័យប្រវត្តិដែលយើងហ៊ានរំលោភអាហ្នឹងអញ្ចឹងបានខ្ញុំចង់បញ្ជាក់ថាព័ត៌មានដែលនិយាយអំពីថាដាក់អន្តរេនេះរឿងហ្នឹងវាបើនិយាយពីផែនការសកម្មភាពគឺជាសកម្មភាពដែលកំពុងតែធ្វើអញ្ចឹងណាបាទលោកនេះបាទមួយវិញទៀតយើងឃើញថាកាលពីឆ្នាំ2015ហ្នឹងប្រទេសខ្មែរយើងតែកាលហ្នឹងធ្លាប់នៅជាប់នៅក្នុងចំណាត់ថ្នាក់ប្រភេទរបស់ស្ថាប័នខ្លមើលការលាងលុយកង្វល់អន្តរជាតិ FATF នេះក៏តែក្រោយមកលើកលែងចោលវិញមានន័យថាដកចេញពីបញ្ជីប្រភេទនេះវិញតែឥឡូវនេះ2019នេះកម្ពុជាយើងធ្លាក់ចូលទៅក្នុងការឃ្លាំមើលដដែលវិញតែនេះមិនមែនមានន័យថាជាការធាក់ថយក្រោយតម្រុយជំហានថយក្រោយរបស់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងអំពើលាងលុយខ្វក់ទេបាទនៅក្នុងរឿងនេះជាលោកការពី2015ហ្នឹងគេបានខមមិនឲ្យយើងមានច្បាប់នេះសម្រាប់ដាក់ទោសពិន័យចំពោះការដែលអ្នកដែលប្រព្រឹត្តបទល្មើសហ្នឹងហើយ2015ហើយទៅទៀតបានធ្វើច្បាប់ហ្នឹងហើយខ្ញុំតាមទៅបាទច្បាប់ហ្នឹងគឺមានជាច្បាប់ហើយបាទអ្វីដែលគេលើកឡើងនេះគេថាមានច្បាប់ហើយក៏មានការកាត់ទោសការវិនិច្ឆ័យទោសពីបទអីចឹងទៀតណាប៉ុន្តែដំណាក់កាលនេះគឺជារឿងត្រូវធ្វើបន្តវាមិនមែនជារឿងធ្វើតែម្ដងហើយចប់ទេហើយតាមធម្មតានៅក្នុងការឃ្លាំមើលបាទថាគេដាក់ថាយើងឃ្លាំមើលចឹងគេមកមើលថាតើយើងបាន improve អ្វីខ្លះយើង improve ហើយតែគ្រាន់តែ improve នេះវាមិនបានទៅតាមល្បឿនដែលអ្នកចាស់វាចង់ឲ្យ improve នេះតន់លឿនរហ័សណាព្រោះវាត្រូវមានរឿងច្រើនត្រូវធ្វើអញ្ចឹងប៉ុន្តែមិនមែនជារឿងធាក់ថយទេព្រោះយើងតាមពីដើមមកនៅក្នុង grade list អញ្ចឹងវាមិនមែនជារឿងអីធ្ងន់ទេគឺជារឿងដែលត្រូវមានវិធានការដើម្បីយើងធ្វើការកែលម្អដើម្បីទៅរកអា list ធម្មតាវិញណាបាទវាអញ្ចឹងទេតែខ្ញុំនិយាយនេះគឺនៅក្នុងវិស័យឯកជនទៅថាខ្ញុំនៅក្នុងវិស័យតែខ្ញុំយល់តាមនេះច្បាស់ហើយខ្ញុំចង់បញ្ជាក់ហ្នឹងមិនមែនក្នុងន័យពីសិទ្ធិការពារវិស័យឯកជនហ្នឹងតែជាការពិតលើយើងណាបងប្អូននៅក្នុងប្រព័ន្ធធនាគារគឺមិនអាចធ្វើអ្វីបានទេគឺថាត្រូវតែគោរពច្បាប់ជាតិច្បាប់អន្តរជាតិជាមូលដ្ឋាននោះឯងបាទអញ្ចឹងលោកអិនជនីមានន័យថាការដាក់ចូលបញ្ជីប្រភេទរបស់ស្ថាប័ន FATF នេះមិនមានជាការមួយគួរឲ្យព្រួយបារម្ភដល់ប្រព័ន្ធឬក៏បង្កើតជាបញ្ហាឬផលប៉ះពាល់អីដល់ប្រព័ន្ធហិរញ្ញវត្ថុឬក៏ធនាគាររបស់កម្ពុជានោះទេព្រោះថាអាចមានទេហេតុផលថាថ្ងៃមុខបើសិនយើងមិនបានបំពេញតាមកាតព្វកិច្ចកែលម្អឬក៏ការតាមការឃ្លាំមើលរបស់គេសង្កេតឃើញមានបញ្ហាអីយើងត្រូវធ្លាក់ចូលក្នុងបញ្ជីខ្មៅតែម្ដងដោយប្រទេសអ៊ីរ៉ង់ឬក៏កូរ៉េខាងជើងដែលបញ្ជីខ្មៅហ្នឹងហាមមិនឲ្យកម្ពុជាធ្វើប្រតិបត្តិការសាច់ប្រាក់លើអន្តរជាតិអីហ្នឹងបាទព្រោះស្រុកយើងមិនគាំទ្រឲ្យខាតប្រទេសយើងមិនគាំទ្រឲ្យខាតលើការប្រតិបត្តិការលាងលុយកខ្វក់ហ្នឹងគិតថា leadership របស់ប្រទេសរបស់យើងសន្តិភាពជាពិសេសអាជ្ញាធររូបិយវត្ថុជាតិហ្នឹងអាជ្ញាធរធនាគារជាតិហើយក្រសួងដែលពាក់ព័ន្ធហ្នឹងគឺលោកមានផែនការសកម្មភាពយ៉ាងម៉ត់ចត់ព្រោះយើងមានការរីកចម្រើនលូតលាស់សេដ្ឋកិច្ចរបស់យើងហ្នឹងគឺថាគួរឲ្យពេញចិត្តក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយហ្នឹងហើយខ្ញុំគិតថាម្នាក់មិនគិតថាបើឲ្យវា negative អត់មែនអញ្ចឹងទេគឺមិនធំផងណា
បាទអញ្ចឹងប្រទេសយើងមិនអាចទៅក្នុងបញ្ជីខ្មៅបានទេព្រោះក្នុងវិស័យឯកជនយើងត្រូវការលូតលាស់យើងត្រូវការសេដ្ឋកិច្ចរបស់យើងរឹងមាំហើយយើងកំពុងកសាងហេដ្ឋារចនាសម្ព័ន្ធច្បាប់ដើម្បីឲ្យយើងរួចពីអាក្រេហ្នឹងហើយយើងកំពុងតែធ្វើហើយកំពិតប្រទេសយើងកំពុងតែអនុវត្តព្រោះយើងការពារទៅដល់គ្នាហ្នឹងចង់បញ្ជាក់អញ្ចឹងថាយើងបណ្ដោយឲ្យយើងចូលក្នុងបញ្ជីខ្មៅដាច់ខាតលោកជំនីចុះមានការលើកឡើងពីអ្នកជំនាញមួយចំនួនថាការដាក់ចូលក្នុងបញ្ជីប្រភេទរបស់ស្ថាប័ន FATF នេះនឹងធ្វើឲ្យកម្ពុជាមានការលំបាកស្ដារមុខមាត់មានន័យថាមានកេរ្តិ៍ឈ្មោះអាក្រក់នៅលើឆាកអន្តរជាតិហ្នឹងហើយទី2ហ្នឹងធ្វើឲ្យលំហូរពាណិជ្ជកម្មឬលំហូរហិរញ្ញវត្ថុជាលក្ខណៈអន្តរជាតិឬក៏មានការវិនិយោគដោយសុចរិតភាពហ្នឹងនឹងត្រូវបាត់បង់តើការលើកឡើងនេះយ៉ាងម៉េចដែរបាទខ្ញុំសូមបញ្ជាក់ថារឿងនេះមិនមែនជារឿងថ្មីដែលទៅកើតនៅក្នុងឆ្នាំ2019នេះទេដូចខ្ញុំចង់បញ្ជាក់ថាជារឿងដែលកើតឡើង2015 16លើកបានលើកឡើងអញ្ចឹងតែគ្រាន់តែក្រុមដែលមកពិនិត្យមើលហ្នឹងរៀងរាល់ឆ្នាំគាត់មកពិនិត្យមើលដៃគូពិភាក្សារបស់គាត់គឺអាជ្ញាធរបរិរដ្ឋាភិបាលហ្នឹងហើយតែគ្រាន់តែគាត់ឃើញថាការ improve ការលូតលាស់ហ្នឹងតិចដូចមិនទៅតាមចិត្តដែលគាត់ចង់បានណាបាទអញ្ចឹងខាង sector ខាងសេវាដល់ផ្នែកដទៃដែលគាត់ concern ថាអាចមានការលំបាកក្នុងការគ្រប់គ្រងការលូតលាស់សេដ្ឋកិច្ចនេះគាត់ចង់បញ្ជាក់ថាឆន្ទៈរបស់អ្នកដែលពាក់ព័ន្ធហ្នឹងគឺមិនបដោយឲ្យប្រទេសយើងធ្លាក់ទៅក្នុងការលំបាកអញ្ចឹងទេព្រោះគេខំប្រឹងធ្វើការកែលម្អឲ្យវាប្រសើរឡើងណាលោកនាងទៅបានស្ដាប់បទសម្ភាសន៍ភាគទី1រវាងលោកមានរិទ្ធនិងបណ្ឌិតអិនចានីដែលជាអភិបាលនិងជាប្រធាននាយកប្រតិបត្តិធនាគារអេស៊ីដាជុំវិញការយកឃើញរបស់លោកលើករណីស្ថាប័នឃ្លាំមើលអំពើលាងលុយកខ្វក់ពិភពលោក FATF ដាក់បញ្ចូលកម្ពុជាក្នុងបញ្ជីប្រភេទនៃក្រុមប្រទេសងាយរងគ្រោះនៅអំពើលាងលុយកខ្វក់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានបញ្ចប់មន្ត្រីជាន់ខ្ពស់អាល្លឺម៉ង់ជំរុញឲ្យរបបលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីកុំឲ្យបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបមន្ត្រីជាន់ខ្ពស់អាល្លឺម៉ង់ជំរុញឲ្យរបបលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញដើម្បីកុំឲ្យ